អេខានមកប្រហែលថ្ងៃនៅផាប់ជីរៀងផ្លែកបងប្អូនអូនឯងអាតឹងអាធូនេះតែងតឹងពោ3 4 10កែវយកទៅផ្ញើស៊ូមីនេះអូនឯងវូយដាប់បាយ13យកទៅស៊ីទៅដល់គ្មានអេស៊ីទេអើយដល់នោះមានអាស៊ូមីទេអើវូយផ្ញើតែទៅសុតបាត់អស់បងទៅសុតអញនិយាយតាមត្រង់មកអញស្អប់ចរិតស៊ូមីដល់កអាស៊ូមីខ្លាវាឆ្លួយរបស់អាយកម្ដងយកដៃបុកគូតឯងអាប៉ាកែយកចុកចងងាប់អាណាមិនខឹងអាពោតក្ដៅក្ដៅពោតឆ្ងោក្ដៅក្ដៅមានរសជាតិផ្អែមត្រជាក់ឈ្ងុយឆ្ងាញ់ដូចពងមកនោះអានោះឯងមកកែចរឹកអាមកបាញ់ផប់ជីមដល់ណាក៏ផំស៊ុយស៊ុយយកមកបាកាច់ស៊ុយពេញជន់ហោះហ្មងនិយាយតាមត្រង់ហ្មងមែនថារឹសអើងស៊ូប៊ីទេអាតែឯងស្អប់ស៊ូប៊ីស្អុយមាត់ណៅអូយពួកអើបាញ់គ្មានដែលដោះថ្មីសោះហ្មងអាជួបមុខស៊ូប៊ីម្ដងបងសឹងតែចាប់បានបោកមួយដងខ្វាត់ឲ្យវ៉ាប់បងអាយនិយាយតាមត្រង់ឯងនឹកឃើញខឹងហ្មងអាបាទអូខេបាទសូមគ្រប់នឹងជំរាបសួរបាទទៅដល់ All Pro NC យើងទាំងអស់គ្នាបាទបាទឥឡូវវាត្រឡប់មកវិញជួបជាមួយនឹងខ្ញុំបាទអាតេវប្រាប់ជីបាទហើយបងប្អូនបាទហើយ sorry បាទហើយខ្ញុំផ្ដាសាយទៀតឯងបងប្អូនអើយបាទអឺបាទដូរសលេងដូរផ្លោឲ្យបងប្អូនអើយអឺមិនដូរផ្លោបាទដូរតែសលេងឯងបាទបាទហើយខ្ញុំខានមកលេងផាប់ជីយូបាទស៊ូមប៊ីយប់មិញតែមកសួរបាទតែសួរថាម៉េចប្រយឯងដល់ចិត្តដាច់អត់មិនដែលឃើញមកលេងសោះបាទស៊ូមប៊ីខ្លាវាហ្វេនយើងបងអូនទាំងអស់គ្នាបាទវាចង់ឲ្យយើងទៅបាញ់វាបាននិយាយទៅដូចជាអាបើស៊ូមប៊ីខ្លាទៀតឆ្លួយហ្មងស្ទាបប្លោកដាក់ចិត្តវាមានអត់ចាប់ប្លោកស្ទាបមើលថាអីប្រូឡូខានជួបយូប្លោកធំវាទៅអាចឹងណាអាបើខ្ញុំថាខ្ញុំអត់ចង់មកលេងស៊ូមប៊ីអាវគ្គស៊ូមប៊ីនឹងស្អប់វាស៊ូមប៊ីវាឆ្លួយប៉ុន្តែក៏មានស៊ូមប៊ីមួយចំនួនអូនទាំងអស់នេះស៊ូមប៊ីមួយចំនួននិយាយវាថាចិត្តល្អពេលឃើញយើងដើរអញ្ចឹងណាយើងដើរចូលផ្ទះនោះវាហៅអាប្រូមកញ៉ាំបាយអីអាណាទៅស៊ីបាយវាកើតបើវាក៏គិតចង់ងាប់ហើយសុំម៉ែដើរចិត្តក្លិនវាហ្នឹងម៉ែឯងបើលីអូវាគាត់ហាលលោអាឡៃក្បែរគៀនលបណាខ្ញុំដើរចង់ពុលអេក៏ទៅពួកនេះលីអូវាសុំបីលីអូក៏វាអត់ដែលបោកដាក់សាប៊ូទេពួកហ្នឹងអត់ដាប្រូជួយផោកប្រូជួយផោកស៊ូមីចាប់ទៀតផ្លោកយឺតឡើងបបែដូចឡានជាមិនការទេប្រូលេងបលីគ្រាន់ណាស៊ូមីទៀងយឺតឡើងមួយម៉ែត្រហើយងាប់ហើយហេលុយស្អីគេគ្មានលុយឲ្យទេអេប៉ាកាច់យកទៅវិញឯធ្វើការទៅស៊ូមីយូរអត់មានលុយអេឯមកទៀងលុយឯងមានលុយអត់ណាអេលុយផឹកខ្វេក៏អត់មានទេមានមានអត់មាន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 ទេសាមលបងអើយស៊ុំប៊ីមកសុំលុយឲ្យគេ5000ផឹកវេគ្មានទេអាយ៉ាអាយ៉ាអាយ៉ាអេបងចុះអេស្រីទៀតអេអូប៉ាងផ្លឹងអាបដយអេលិងហែកស្ពានឡើងមកចែអើចែហើយវាមិនមានណែណែណែអាណាទៀតខោអាចវិញជប់ស៊ុំប៊ីទៀតខោអូមកអានលលាយអើដាច់លង1ម៉ែត្របាត់អាចអើយអឺងាប់អាចដាច់លង கூ តខោ1ម៉ែត្របាត់ហើយណាក៏ពោះអាស៊ូមប៊ីចរឹកថោកមែនវិញវាក៏ទៅមេវាប្រាប់ថាឲ្យវានឹងមកឡងពួកខ្ញុំតែវាមិនត្រឹមមកឡងឯងអាស៊ូមប៊ីខ្លះវាកັບគេវាពុកឲ្យលួយវាថាណែប្រូឲ្យលួយតែ 2,000 ឯងវាឈប់ឡងហើយហើយវាថាវាចាំមើលជួយមើលផ្លោឲ្យទៀតកាពួកនោះវាពុកឲ្យលួយមែនតែហ្មងពោះអាស៊ូមប៊ីហ្នឹងអូដអាដាវាគីឡូចូលក្លាប់វាអើយចំហើយមកអាមេវាអេរកលោចុះក្លាប់ដាក់មកភោភោដោតភោអីដីអេដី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 គេដាក់ទៀតអីអេអូងាប់បាក់អីដីអូនដីអីដីងាប់ភ្លឹងអូនតែដីមកក៏ភ្លឹងអូនណែកុំស្រាតខោអញអញវ៉ាស្គាល់សុងមីអញប្រាប់ហើយអញយល់មកហើយចុចឆ្ងាយភ្លឹងអេដល់ករបស់តាវាដល់ដល់ដល់ចុងស
ាត់ខោឯងយល់បើអេពួកអាស៊ូមប៊ីនោះម៉ែអុយចេះបដោតឯអាណាប្រូចិត្តជាក់ជាក់មិនខាងវាទេពួកនោះអញយ៉ាងយ៉ាងនោះឯងក្តៅមកឯងចូលមកដល់ក្របឯងចូលមកទួចូលមកអេអាដើអត់កើតទេតើមើលគ្នាមិនសិនអាគ្នាខ្ញុំកំពុងឆ្លោះគ្នាមួយស៊ូមប៊ីអើអាពេលនោះគម្រាមស៊ូមប៊ីទៀតហើយមកសម្បត្តិឯធ្វើស៊ូមប៊ីនោះអោឯងសាបាទស៊ូឯងអោឯងសាបាទអាយ៉ាក្តៅចុលមកអាអាយបើធ្វើមកដល់ឯងមកខ្វាយអញវាមកជុំអាងុំយកដៃស្ទាបផ្លោអញមើលទៀតអីបွားនេះវៃឯងអត់មាត់មាត់ឯងម៉ែឯងអូនណាប្រូចមើលមកបានហើយបាច់ស្គូមើលវាទេអើយប្រឯងមើលអាមូននេះវាមកដល់វាមកដល់វាស្ទាបផ្លោខ្ញុំវាថាផ្លោខ្ញុំលៀបលេមកអីសមឯងឯពួកនេះឆ្លើយហ្មងយ៉ាប់ហ្មងអូដល់តអូនកោតឆ្នាំវៃធៀតទៅរបស់ធៀតដៃសោកអូនស្រីវាចាអួអាលលួយបាច់ឲ្យងាប់បាត់ហើអាស៊ូមប៊ីនេះឯងបានមានកំណត់ហើយងាប់ទៅមានគ្រាប់អស់មានកំណត់អានេះមើលបាទនេះអត់កំណត់ទេអេច្រឡំដេកកាច់យោអាស៊ូមប៊ីណាដែលតែយើងបាច់ងាប់ហើយវាមានអីឲ្យយើងអាហ្នឹងបានមានកំណត់តែបើថាបាច់ងាប់ហើយអត់មានអីឲ្យទេអាហ្នឹងបានអត់កំណត់អូយហត់ដាប់រយបាបាពួតទៅឆ្លួយឆ្លួយពេកអីមួម៉ៅមកអាមួម៉ៅនោះប្រពន្ធថាឲ្យផងអាស៊ូមប៊ីវាប្រអាប់ថាអីហ្នឹងអីគេមុខចាញ់លីមិញហូអាវាឯងតែស្គាល់លីមិញហូមកណាពួកឯងធ្វើការស៊ូមប៊ីស្គាល់លីមិញហូដែរអញនៅឃើញអាដៅចិត្តល្មងបាទអាឡែបាញ់ស៊ូមប៊ីផ្លិចមើលស៊ូមបងប្អូនបាទអើយបាទអូខេបាទឥឡូវខ្ញុំមកដល់ស៊ូមហើយបាទអត់ដែរប្រូអើយប្រូបោកថ្ងៃក្រោយតិចអាបាសូនផ្សារបកែវផងប្រូអេអាបកែងចូលស៊ូមមីសោះផឹងរស់អាម៉ាសូនអញរស់លុយតិចអាម៉ាសូនចង់បានផងឯងស្អីគេអឺងាប់បាត់ហើយវាមកដល់តាវាស្អីគេវាមកដល់អីវាមកដល់កែខោឯងសុំលុយ5000ផឹកខ្វេមើលតែឯងគេសុថៃជែកបានអីអញនឹកឃើញបាញ់ងាប់អស់ឡូអាអណែប្រូចិត្តចាក់ចាក់ប្រូអាមាច់តខឹងវាមើលចូលមួយបាច់មួយជប់វាឲ្យពីរនោះអានោះព្រឹសព្រឹសអេអឺតាវាអានោះវាអាចមានព្រឹសព្រឹសព្រោះតែព្រោះម៉ែអើយអេងាប់អញលុយអឺអានោះក៏ញ៉ាំវាខ្លាំងជាងញ៉ាំបីសាយទៅទៀតប្រូអាប្រូប្រូឲ្យស្គាល់លេខសុកសើទេប្រូសុំលេខសុកមិនសើបាទវ៉ាក់អញអាពោះអាស៊ូមប៊ីអើយឯមើលមុខឯងមើលផងឯងមុននៅស្រឡាញ់សុកសៃមើលមុខឯងផងមុខដឹកកំប៉ងគោជួតអីសាសុំលេខសុកសៃងាប់អញអើយអឺអាបុរួឯងមើលគេស៊ូមប៊ីបែបអើយបែរស្បាស៊ូមប៊ីដល់អត់លុយចាយបាទអើយងាប់ពោះនេះងើបចេញពីដៃមកអស់ដាក់ផឹងអើមើលកាតបរៀលមើលប្រូអូអាបាច់អឺម៉ែអើយអឺបងអានេះខ្វាច់ទីមកអត់ងាប់អត់ងាយងាប់ម៉ែអានេះងាប់ឆ្កែមកទៀតអូយកាច់ចោលតើវាមួយអញឃ្លៀមិនចង់បានផងឯងងាប់ឆ្កែមកទៀតអូយតប៉ែម៉ែអូអាបើឆ្កែវាស្នេហ៍នេះវាចង់អានអាយុអាជ្រូកមកវិញអឺងាប់អញអាជ្រូកមកទៅអីអេតើអីវើតើអីតើសិនឯងងាប់អញណាអូយហៅអាជ្រូកមកទៅស្អីអត់ដែរប្រូអាបើចង់រឹកខ្លួនឆាប់ដល់ពួកយើងចូលក្រៅគេភ្លាមអើលឿនអើលឿនចូលក្រៅគេឆាប់ដល់ពួកយើងចូលក្រៅគេភ្លាមអូយកោតពួកឯងចេះហាមាត់ទៅរួចឯអញងាប់ពួកឯងចូលក្រៅគេមានមើលមុខពួកឯងឯអាបកាចូលមុខឯងដូចកំប៉ងកូនជួចចឹងឲ្យចូលក្រៅគេអាណៅឯងអោបអើអាដល់កលបងបងអាលលីយឯងក៏ឆ្លើយសបាម្លែអូនអើអូនអើយបងកាប់គ្រឿមួយសបាទេអាទឹក
អើអឯងងាប់អោឯងទៅកាប់ដល់អាទៅហេអូនែពួកអាស៊ូមីអើយមេឃភ្លឺឯងងាប់ទៅហេដល់មកទៅហេបូនអើពួកអានេះណែណែណែអាពីគ្រឿងណែណែអើយអានោះលូតមកណាអើយអញហើយចាយដល់មកឯងបន្តទៀតភ្លឺចានេះអូយអត់ទៅទេមេថាអត់ថែមកហើយទៅឲ្យខ្លាចដាច់លុយដែរថែមកណែតែអារបស់មុតទៅឲ្យកាតបរៀលមកអាពូបាបើចង់សុំរាប់អានជាបងប្អូនធัวបាទឬអាមើលតើមើលមុខទីម៉ាអាណាសុំរាប់អានមើលមើលមុខមើលមុខទីម៉ាម៉ាមើលណាសុំរាប់អានជាបងប្អូនធัวអេងัวបាអើយងัวអឺងัวបាអឺមានបើជាពូសនសុកមកគួយទៀតដាក់ងัวផ្លឹងមកងัวងัวងัวផ្លឹងអេងัวបាអើយហើយសុំរាប់អានអេសុំរាប់អានជាបងប្អូនធัวអណែប្រោឡើងមកប្រោប្រោឡើងមកប្រោណែមកឡើងមកលឿនស៊ូមីចាប់ទីផ្លោឡើងប្រោមកលឿនអលឿនណែប្រោលេខ3មកប្រោលឿនលឿនប្រោអូចាប់ទីចាប់ទីចាប់ទីអូដាច់គូតខោបាក់ដល់ហើយអូយក្បាស់គេងាប់បាក់អាយចំណាក់គេដូចមនុស្សមនុស្សមែនថាមនុស្សមនុស្សមែនអត់ដាក់មកបាក់ឌឺមកលឿនលឿនបាក់ឌឺបាក់បាក់យកបាក់យកបាក់ឌឺហើយចំបំមែនឌឺចាប់បកាច់ឯណាឆ្លៃអីអាទីខ្មោចឡងអូអីអេអត់ស្រួលចោះមើលឡានបាញ់របស់ហើយមើលសុំរាប់អាចជាពួកបាក់មួយមើលបាទទេប្រូសុំរាប់អាចជាពួកបាក់មួយបាទទេបាទយើងកុំទៅខ្វល់មើលស៊ូមីបាទបាទអូខេយើងទៅបាញ់គ្នាសិនបាទអូខេណុកប្រើបាទណុកឯណុកឯអឺអាពេលនេះស៊ូមីចាប់លោបបងមើលទៅអូខេបាទងាប់មួយដោយសវត្ថិភាពបងអូនទាំងអស់គ្នាបាទបាទឥឡូវខ្ញុំមកទៅជួយគ្នាសិនបាទអេប្រូអាអឺប្រូបាទ I love you អូអាលូលីអត់ណែគ្នាយើងម៉ែពួកនេះវាអីកើតគ្នាគ្នាយើងអើយក្រពោះអាស៊ុំប៊ីឆ្លើយរមកអីកើតតែឯងគេកំពុងអាសេវគ្នាអីកើតអេពួកនេះមកបាយងាប់ភ្លឹងមកងាប់អត់ដែរប្រូបោះឡងឡានប្រូបោះបាច់ខ្វល់វាឡងឡានបោះបោះលឿនលឿនលឿនអញណែចាំបងប្រូប្រូចាំបងអេកុំតែណែចောက်គ្នាចាំបងអូស្រែប្រូខោទៅវាដាច់គូតអាស៊ុំប៊ីចាប់ទៀងផ្លោកឡើងជឿតបាច់អាបើនេះអូយប្រូមកចើណាប្រូមេកានាងឹតកាន់មកឲ្យដាក់មួយផឹងអត់ងាប់អាលីងកាច់យោអានេះសងដៃស៊ូមប៊ីពាក់ស្អីគេអត់ដែរគ្នាយើងណែសុំកាច់គាត់បដាក់បរិលោអាពួកបាទអឺអានេះមកខ្វាយឡានទៀតអឺងាប់បាទងាប់បាទអូខេបាទងាប់ងាប់បាទងាប់បាទអឺអាអត់កំដោអាយអាយបបាច់ផមជីដឹកឲ្យពូឲ្យបបាទបាទនៅម៉ានេះបងអូនទេបាទឥឡូវមានតែជីឡានរត់ទេបងអូនទាំងអស់គ្នាបាទអូអូបាទឡានហុយសែងអូពូអានេះខ្វាយឡើងហុយសែងមិនធំណាអឺងាប់ហ่ะអឺរត់ចោលឡានមកអឺងាប់ងាប់ងាប់អូមករាចោលម៉ែអូយអឺងាប់សុំរាប់អានជាពូបាក់មួយបងបងប្រូសុំរាប់អានជាពូបាក់ក៏បានបងប្អូនធំបងដែរអឺរាប់អានពូម៉ាតាវាសែងបោះចោលចោលអើយអត់រាប់អានពូម៉ាអើយអត់រាប់បានទេអឺហើយចោលអាបកាច់ឲ្យបកាត់ដែរវើយអើយប្រកាន់តាឯស្អីឯងមិនមើលភ្នែកឯងភ្នែកឯងខុសគ្នាប៉ប៉ាត់ម៉ាត់ងាប់បាក់អឺអឺងាប់ងាប់បាញ់អឺអឺអេម៉ោយអឺងាប់ងាប់បណ្ដោយអឺឲ្យជួអាមួយដូចពីពីពួកបាខ្ញុំថាសុំស្ទាបសាច់ប្រោឲ្យតិចមើលលៀបលេបាយគេបុកសបាអើយយកតែសុំវ៉ាមកឯងដល់ពួកម៉ែឯងទៅវិញអរអើយឯងមើលពួកម៉ែមុខមុខយ៉ាប់យ៉ាប់ខ្លាំងណាអឺណែណែកុំមកវើយបងអើយឡូសុំលេខសុកពិសីឲ្យតែមួយបោកបាទឲ្យប្រូអើយប្រូឲ្យប្រូងាប់ឲ្យងាប់ឲ្យអឺគប់អានេះមួបែបផ្សេងអឺងាប់មកអឺម៉ែអើយងាប់អលីង3នាក់អូខេបាទ
បាទបើនិយាយទៅបាទឥឡូវខ្ញុំបញ្ចូលសលេងឡើងឈឺកបាទទាំងអស់គ្នាបាទបន្តែខ្ញុំនៅតែព្យាយាមធ្វើបាទធ្វើវាឲ្យចប់បាទបាទអរគុណបាទដែលបានមើលមកដល់ទីនេះបាទអរគុណរៀបលៀបបាទ